ថ្ងៃនេះសូមយើងចែកចាយព្រះបន្ទੂរបស់ព្រះអមចាស់ជាមួយគ្នាក្រោមចំណងជើងថាឆាជីវិតដោយទឹកសន្សំនៅលើស្មៅព្រះអមចាស់អនុត្តមេតាជីវិតមនុស្សដោយសារទรงចាត់ទុកជីវិតមនុស្សថាជាទឹកសន្សំនៅលើស្មៅបានជាទรงយឺម ophane ដីដើម្បីប្រតិមព្រះគុណនៃសក្ដីសង្គ្រោះដល់យើងសូមយើងចំណាយពេលស្វែងយល់ព្រះបន្ទੂដ៏មានតម្លៃនេះតាមរយៈព្រះគម្ពីរសូមយើងស្វែងរកសក្ដី ដែលបានរៀបរាប់ពីឆាកជីវិតមនុស្សថាជាទឹកសន្សើមនៅលើស្មៅតាមរយៈព្រះកម្ពីរួចសឹមសិក្សាបន្ថែមទៀតថាហើយបើបានជាយើងត្រូវតែជឿលើប្រអមម្ចាស់តើអស់អ្នកដែលជឿលើប្រអមម្ចាស់នឹងទទួលបានលទ្ធផលចុងក្រោយបែបណានៅពេលយើងឈានដល់ទីបញ្ចប់ໃນឆាកជីវិតរបស់យើងតើយើងអាចនិយាយយ៉ាងមានទំនុកចិត្តបានទេថាយើងបានរស់នៅក្នុងជីវិតសុចរិតហើយគ្មានការសោកស្ដាយផងនោះ ព្រះម្ចាស់មានបន្ទូលថាឆាកជីវិតរបស់មនុស្សគឺធៀបដូចជាទឹកសន្សំមួយយ៉ាងទៀតព្រះម្ចាស់ក៏មានបន្ទូលថាមនុស្សត្រូវតែស្លាប់មួយដងត្រូវទេសូមមើលជាមួយគ្នាហេព្រើរចំពោះ9ហេព្រើរចំពោះ9ខ27ហើយដល់ព្រោះបានអំរើត្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងដូចជាមនុស្សលោកីនិយាយថាកាលណាមនុស្សស្លាប់ទៅគ្រប់យ៉ាងក៏ត្រូវចប់អស់ដែរ បងមនុស្សត្រូវបញ្ចប់ទាំងស្រុងដោយសេចក្តីស្លាប់ពិតមែននູ້យើងមនុស្សគឺមានសេចក្តីភ័យខ្លាចចំពោះអ្វីៗដែលត្រូវមានក្រែងពេលស្លាប់ទេប៉ុន្តែតើព្រះគម្ពីរនិយាយថាម៉េចរួចសំបន្ទាប់ពីសេចក្តីស្លាប់ខាសាច់ឈាមទៅតើនៅមានអ្វីទៀតគឺថារួចសំជួបសេចក្តីជំនុំជម្រះមកដល់ថ្ងៃនេះតើខ្ញុំបានរសនៅបែបណាតើខ្ញុំបានរសនៅក្នុងរូបភាពបែបណា ត e um ាមខ um no er ្ញុំបានប្រាយចិត្តពីអង្គើបានដែលបានធ្វើការនៅឋានស៊ូហៅរនៅតើគឺកម្ពុម្ពប្រម៉ូទទុកអង្គើបាននៅផែដេថែមទៀតរឹសមួយយ៉ាងណាមានចៃទុកថាអ្វីៗគ្រប់យ៉ាងនឹងត្រូវធ្វើការវិំដម្លៃទាំងអស់ប្រោមមិនចេះមានបន្ទូលមួយយើងថាការណាច់ឆាក់ជីវិតត្រូវបញ្ចប់នៅផែដេនេះទៅនោះមានពិភពដែលត្រូវមកតើកូនកូននៅក្នុងសេចក្តីជំនឿនឹងត្រូវទៅណាហើយត្រូវដល់របៀបណាត្រូវមានបន្ទូលថាថ្ងៃនេះ អ្នកនៅទីណាជាមួយខ្ញុំដែរទ្រង់មានបន្ទូលថាទ្រង់ដឹកនាំយើងទៅនគរឋានសុគដ៏រុងរឿងដែលទ្រង់បានរៀបចំត្រូវទេនៅក្នុងសក្តីជំនឿកាលណាឆាកជីវិតយើងត្រូវបញ្ចប់ទៅនៅផែនដីនេះនູ້យើងនៅបានត្រឡប់ទៅឯព្រះអោរៈព្រះអម្ចាស់ព្រះអម្ចាស់បានរៀបចំស្រីល្អដ៏អស្ចារ្យនេះសម្រាប់យើងហើយប៉ុន្តែចាំពូនអ្នកដែលមិនជឿព្រះអម្ចាស់ ពេលចាញ់ពីលោកកៃនេះទៅគឺនឹងមានរឿងគួរឲ្យយំទួញនឹងសង្កេតថ្មិញជាមិនខានគឺនឹងត្រូវជាប់សក្តីជំនុំជំនះក្រោយនោះមកបញ្ហាដ៏អាក្រក់បំផុតក៏នៅរងចាំគេនៅពីមុខគេទៀតនៅរាល់គ្នាការដែលយកបានជឿប្រោនម្ចាស់នេះពិតជាមានតម្លៃខ្លាំងណាស់ហើយក៏មានផលប្រយោជន៍ណាស់ដែរព្រះមោវិតានិងព្រះមីតាប្រតិសក្តីពិតនៃសញ្ញាថ្មីដល់យើងព្រមទាំងការផ្ដាច់បានដែលបានធ្វើការនៅឋានសູ່ហើយទ្រុង បានប្រទៀនសេចក្តីសង្គ្រោះដ៏អស្ចារដល់យើងទៀតគឺពិតជាមានក្តីសុខខ្លាំងណាស់ដូច្នេះនៅក្នុងស៊ីយ៉ូនក៏មានអ្នកដែលមានអាយុច្រើនដែរពួកគាត់ខ្លះត្រឡប់ទៅนครឋានសួគ៌ដ៏មានសេរីល្អដែរព្រះវរបិតានិងព្រះមេដាបានរៀបចំហើយការស្លាប់មិនមែនជារឿងគួរឲ្យឈឺចិត្តទេត្រូវទេឋានសួគ៌ល្អជាងផែនដីពិតជារីករាយមែនមែនទេ ពន្ត right anyway, ok. like ែមនុស្សលោកីយ៍អាចថាអ្នកនោះចម្លៃដល់ហើយប្រហែលជាពួកគេនិយាយថាយើងរកគ្នាមានកម្រិតដែរខុសពីពួកគេប៉ុន្តែបើមើលតាមទស្សនៈខាងវិញ្ញាណនោះក៏ដាល់ពេលដែរប្រអងម្ចាស់កំពុងបាក់ទ្វីនគរថាសູ່ដ៏អកលហើយយើងទាំងអស់គ្នាត្រេតរេចរាយសម្រាប់ពួកគាត់ដែលបានចូលទៅនគរឋានសុហើយយើងត្រូវតែផ្ថ្វាយការអរព្រគុណ ដែលត្រូវឲ្យយើងបានទៅទួសសក្តិដីពិតនៅផែនដីនេះព្រះកម្ពុជានិយាយថាបានអម្រើត្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងព្រួយសើមជាប់សក្តិដីជំនុំជំនះបន្ទាប់ឲ្យស្លាប់ទៅគឺនៅពេលមនុស្សជាប់សក្តិដីជំនុំជំនះអ្នកខ្លះប្រោម្ចាស់នឹងសំរាញ់អនុញ្ញាតឲ្យបានទៅនគរឋានសួគ៌ប៉ុន្តែចំពោះអ្នកខ្លះទៀតទៅវិញប្រោម្ចាស់នឹងជំនុំជំនះសម្រាប់ឲ្យគេជាប់ក្នុងសក្តិដីវេទនារងទុកនៅអកុសលចិន្និ សុំម <ckoier noise> <cual grocery> ើលเปรียบเปรียบប្រដូចអ so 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 ំព <parent that even as manner> ីបរ so ិសុទ្ធអ្នកមាននិងបរិសុទ្ធអ្នកក្រឡាសាក្នុងលូកាចំពុះ16ហើយសូមឆ្លាក់សេចក្តីបង្រៀនរបស់ព្រះទៅក្នុងចិត្តរបស់យើងលូកាចំពុះ16ខ19មានបរិសុទ្ធម្នាក់មានទ្រព្យសម្បត្តិច្រើនគាត់ស្លៀកពាក់សម្បុរពណ៌ស្វាយនិងសម្បត្តិទេឯយ៉ាងមុនតែតើស៊ីលៀងដល់อาดัมប្រសើររាល់តែថ្ងៃមានបរិសុទ្ធម្នាក់ស្លៀកពាក់ខោអាវល្អខ្លាំងណាស់ គាត់ចៃលួយតាមតាចិនគ្មានឈ្មោះអ្វីសោះគាត់បានរស់នៅយ៉ាងហ៊ឺហាគាត់បានរីករាយគ្រប់យ៉ាងតាមអំពើចិត្តពេញមួយជីវិតគាត់ក្នុងពេលរស់នៅលោកគេនេះប៉ុន្តែនៅក្នុងខ20នៅរកគ្នាអាចឃើញបានថាមានឈ្មោះឡាសាដែលមានជីវិតផ្ទុយយ៉ាងស្រងសម័យជាមួយគ្នាខ20ក៏មានបរិការក្រុមម្នាក់ឈ្មោះឡាសាកាត់ដបើពេញទាំងខ្លួន គេនាំយកមកផ្តេកនៅ bmod ទ្វារបស់អ្នកមាននោះគាត់មានបរិស្នាចង់ចំអែតពោះដោយចំណិតដ៏ធ្លាក់ចុះពីតុកអ្នកមានមកណាស់ក៏មានឆ្កែមុលិតដម្បើគាត់ដែរចំណេក្រឡមកអ្នកក្រនោះក៏ស្លាប់ទៅហើយពួកទេវតានាំយកគាត់ទៅដាក់នៅឋានបរមសុសងនាងដាមទ្រូងលោកអាបារ៉ាហាំហើយអ្នកមាននោះក៏ស្លាប់ទៅដែរហើយគេនាំយកទៅកំគាត់រុងទុកវិធាននៅឋានខំព្រលិមមនុស្សស្លាប់ក៏ងឹបភ្នែកឡើងឃើញលោកអាបារ៉ាហាំពីចម្ងាយនៅឡាសានៅដាមទ្រូងលោកនោះគាត់ស្រែកឡើងថា លោកអាប់រ៉ាហាំជាឪពុកអើយសូមឥណិតមេត្តាខ្ញុំផងសូមអាឡាសាមកចលក់ចំរៀបដៃទៅក្នុងទឹកដាក់លឺឥណានខ្ញុំឲ្យទៅចាក់បើបន្តិចផងត្បិតខ្ញុំវេទនីនៅក្នុងភ្លើងនេះតាំងលោកអាប់រ៉ាហាំឆ្លើយថាកូនអើយចូលនឹកចាំថាកាអែងនៅនោះនៅនៅឡើយអែងបានត뚜សុតតែសេចក្តីល្អឯឡាសាក៏បានតែសេចក្តីអាក្រក់ទេឥឡូវនេះគាត់បានសេចក្តីកំសាន្តចិត្តឲ្យវិញហើយអែងទៅរឺវេទនីមួយវិញសោតមានជា៦មួយយ៉ាងធំតាំងនៅជីកដាយើងឲ្យនឹងអែងរស់គ្នា បានជាអស់អ្នកណាដែលចង់ឆ្លងទៅទីនេះទៅអាយឯងឬពីនោះមកអាយយើងនោះមិនបានឡើយគាត់ក៏និយាយថាលោកឪពុកអើយបាទដូចនេះសូមលោកຈັດឲ្យគាត់ទៅអាយផ្ទះឪពុកខ្ញុំបន្តិចត្បិតខ្ញុំមានបងប្អូន5នេះសូមឲ្យគាត់ទៅធ្វើបន្ទាប់ប្រាប់គេផងក្រៃលោកគេឆ្លត់មកក្នុងឋានវេទនានេះដែរណមានបានអង្វរថាដើម្បីកុំឲ្យគេឆ្លត់មកក្នុងនរនោះដែលរងទុក្ខលំបាកនឹងវេទនានេះ តាំងកណះសារុរលចំពលអាចសុំអឡាសាដែលបានឆ្លាប់ហើយនេះហើយបានរសឡើងវិញចាត់ឲ្យគាត់ទៅអាចស្រុកកំណត់ខ្ញុំផងត្បិតខ្ញុំមានបងប្អូន៥នាក់ទៀតសូមឲ្យគាត់ទៅប្រាប់គេថានៅរកពិតជាវេទនីខ្លាំងណាស់ជួយជឿលើប្រអងមកចេះឲ្យបានទៅនគរឋានសួគ៌ចុះសូមប្រាប់គេបែបនេះផងតើបានទេខ29លោកអាប់រ៉ាហាំឆ្លើយថាគេមានលោកមូសេនិងពួកហារ៉ាហើយជួយឲ្យគេស្ដាប់តាមលោកទាំងនោះចុះ តែគាត់ប្រកែកថាទេលោកអាប់រ៉ាហាំឪពុកអើយបើមានអ្នកណាពីពួកមនុស្សស្លាប់ទៅឯគេវិញនោះគេនឹងប្រាជ្ញចិត្តជាមិនខានលោកឆ្លើយទៅថាបើគេមិនព្រមស្នាប់លោកមូសេនិងពួកហារ៉ាទេនោះទោះបើមានអ្នកណាហ៊ានពីស្លាប់ឡើងវិញក៏ដែរគង់តែគេមិនព្រមជឿដែរអ្នកនរងគ្នាសូមគិតមើលថាដោយសារអ្នកណាម្នាក់ຮູ້នៅក្នុងជីវិតសុខស្រួល ជាមនុស្សផ្សេងទៀតបន្តិចនៅផែនដីនេះដូចជាបរិភពអាហារល្អល្អជាងគេហើយរស់នៅក្នុងផ្ទះធំជាងគេតើមិនចេះស្លាប់ទេឬទោះរស់នៅក្នុងជីវិតបានហឺហាឬមិនហឺហាក៏ដោយចុងក្រោយគង់តែស្លាប់ដល់ពេលចុងក្រោយប្រោមកចេះនឹងការស្វែងរាយពីជីវិតរបស់គេហើយស្កល់ទៅគេពីការរស់នៅរបស់គេទៀត ន so ៅក្នុងសេចក្តីជំនឿយើងហៅដំណើរការនេះថាការចំណុចជំនះមិនមែនទេនៅពេលចំណុចជំនះនោះតើអ្នករស់គ្នាហាននឹងខ្ញុំទៅទៅណាយើងត្រូវតែរៀបចំឲ្យបានសពគ្រប់ពេលនៅផែននេះនោះទៅយើងទៅទូសេចក្តីសមរាជឲ្យទៅនគរឋានសុបត្តិអ្នកណាដែលមិនបាររៀបចំបែបនេះទេអ្នកនោះក៏រស់នៅក្នុងជីវិតដែលនៅគ្រียดឆ្ងាយពីប្រអងមួយចា៎ គឺនោះនៅតែក្នុងជីវិតនៅលោកីប៉ុណ្ណោះប៉ុន្តែពេលវេលានោះក៏ឡំផុតទៅឆាប់ណាស់និយាយទៅគឺតែមួយប្រពេចភ្នែកទេដោយផ្លេចបន្តួចអញ្ចឹងមសិល្មាញ់ដូចជានៅក្នុងគំញសោះតែឥឡូវមើលទៅសក់ស្គូវទៅហើយហើយសក់ក្បាលក៏កាន់តែស្ដាងទៅជាងមុនច្រើនទៀតកម្លាំងរាងកាយក៏ខ្សោយខ្លាំងជាងមុនការពីមុនស្បាយពិតជាតឹងល្អមែន តែឥឡូវវិញมันបានអញ្ចឹងទៀតទេពេលវាលាកន្លងផុតទៅបែបនេះឯងពេលមើព្រះគម្ពីរនៅថ្ងៃនេះប្រោម្ចាស់បានឲ្យយើងដឹងយ៉ាងច្បាស់ច្បាស់តាមរយៈពាក្យប្រដូចពីអ្នកមាននឹងឡាសាថាបច្ចុប្បន្ននគរឋានសុនឹងឋានរោគពិតមែនតាមរយៈពាក្យប្រដូចនេះព្រះយេស៊ូវមានបន្ទូលថាក្រុមពេលរនៅផែដែរនេះយើងត្រូវតែរៀបចំ ជីវិតដ៏ពព្រកកណ្ដាលយើងត្រូវតែទៅនោះឲ្យខ្លាំងជាងការយកចិត្តទុកដាក់លើជីវិតនៅផ្នែកនេះនៅរាងគ្នានេះមានអ្នកខ្លះនៅបានទៅអែប្រអអរ៉ារបស់ប្រពន្ធបិតាមុនហើយអ្នកខ្លះទៀតនឹងទៅក្រៅក៏មានដែរបើទោះជាត្រូវទៅមុនឬត្រូវទៅក្រៅក៏ដោយសូមក៏អត់មានអារម្មណ៍ភ័យខ្លាចឡើយពេលบางទ្វាយ៉ាងទូលាយហើយមើលទៅទើបនឹងបានមើលឃើញនគរឋានសុគ ដូច្នេះព្រះម្ចាស់បង្រៀនយើងដល់ដានដល់ថាការដែលយើងយកចិត្តទុកដាក់លើឆាកជីវិតដ៏ klei នៅផែនដីនេះគឺជាឆាកជីវិតសំខាន់មែនប៉ុន្តែអ្វីដែលថាថេជាងហើយសំខាន់ជាងនេះនោះគឺយើងត្រូវតែរស់នៅដោយរៀបចំឲ្យបានទៅនគរឋានសុវិញដូច្នេះព្រះម្ចាស់តែងតែមានបន្ទូលឲ្យយើងរស់នៅដោយកាន់ខ្លាចដល់ព្រះបន្ទូលសូមមើលព្រះបន្ទូលនេះក្នុងសាសនាចម្បុកមួយ សាស្តាចម្ពោះមួយខ២ការអបប្រយោជន៍ទូទេទទេនេះជាពាក្យរបស់គ្រូប្រដៅពោលដូចថាការអបប្រយោជន៍ទូទេទទេគ្រប់តែអស់សត្វតើអបប្រយោជន៍ទូទេប្រហែលជាអ្នករាល់គ្នាគិតថាហេតុអ្វីបានជាព្រះកម្ពីມັນបានចែកទូពាក្យអនាគតភ្លឺថ្លាដែលពុះពេញដល់សេចក្តីសង្ឃឹមតែបានចែកទូរឿងអវវិជំនថាអបប្រយោជន៍ទូទេបែបនេះទៅវិញអ្នករាល់គ្នាសូមគិតមើលថា មានមនុស្សម្នាក់ມັນបានស្វែងរកព្រះសោះມັນបានជួបទ្រងសោះហើយពេញមួយជីវិតມັນបានទទួលកាផ្ដាច់បាបសោះឆាកជីវិតរបស់គេទាំងស្រុងមើលតើយ៉ាងម៉េចដែរឆាកជីវិតដែលມັນបានសង្គ្រោះនោះឯងជាឆាកជីវិតដែលអັດប្រយោជន៍នេះហើយជាចំណុចដែលសាសនាមុនជួយអលប្រាប់នៅត្រង់នេះការអັດប្រយោជន៍ទូទៅទូទៅគ្របតអស់សុទ្ធតែអັດប្រយោជន៍ទូទៅខំបី តាមមនុស្សមានកម្រៃអ្វីខ្លះពីអស់ទាំងការដែលខ្លួនខំធ្វើដោយនៅហត់នៅក្រំថ្ងៃមនុស្សដំណងមួយក៏ឡងបាត់ទៅហើយដំណងមួយទៀតកាត់ឡាងតែផែនដីថិតថេរនៅជាដរ៉ាថ្ងៃក៏រះឡើងហើយលេចទៅវិញរួចប្រញាប់នឹងវើទៅអាយកលែងដែលរះឡើងនោះទៀតអាយខ្ចោចក៏បក់ទៅខាងត្បូងរួចវល់មកខាងជើងវិញគឺវើទៅវល់មកជានិចហើយក៏ត្រឡប់មកតាមផ្លូវដដាទៀតទន្លេតែប្រមាណហូរធ្លាក់ទៅក្នុងសមុទ្រតែសមុទ្រមិនចេះពេញឡើយហើយទឹកទន្លេក៏ត្រឡប់ទៅហូរតាមផ្លូវដដាវិញទៀត គ្រប់ទៅអស់ចិត្តាចិញ្ចានដដាដដាចិននិចទោះតែមនុស្សរោគថ្លៃមិនបានភ្នែកមើលមិនចេះឆ្អែតហើយត្រជាស្តាប់ក៏មិនចេះពេញដែររបោះដែលមានពីមុនមកគឺរបោះនោះអានដែលនឹងមានតទៅទៀតហើយការដែលបានធ្វើពីមុនមកគឺការនោះអានដែលនឹងធ្វើរៀងតទៅដែរអត់មានអវ័យជាថ្មីនៅក្រំថ្ងៃឡើយតើមានអវ័យណាមួយដែលគេអាននឹងថាមើលនេះជារបោះថ្មីទៅដូចនេះគឺសត្វតាបានមាននៅតាមពីបុរាណមកគឺមាននៅអស់ទាំងកលមុនដែលមនុស្សយើងកានមកផង គម្រណនាអ្នកចាំ២អវ័យៗនៅជាន់មុនទេហើយចំណោមមនុស្សទៅខាងមុខក៏នៅមិននឹកចាំអវ័យៗដែលត្រូវមាននៅខាងមុខដែរយើងគឺជាក្រុមប្រដៅបានធ្វើជាស្ដាច់នៃសាសអ៊ីស្រាអែលនៅក្រុងយេរូសាឡឹមយើងបានផ្ចង់ចិត្តពិនិត្យមើលហើយស្វែងរកដោយប្រាជ្ញាពីក្រុមទាំងអស់ដែលកើតមាននៅក្រមមេឃនេះហើយជាការមានទំនុនដែលព្រះបានប្រកូលមកឲ្យមនុស្សជាតិប្រឹងធ្វើយើងបានឃើញបដាការដែលមានធ្វើនៅក្រមថ្ងៃហើយមើល ការដែលមនុស្សតែកអប្រយោជន៍ទៅទេក៏ជាអាសាឥតការផងរបស់ណាស់ដែលវិជ្ជនោះនឹងធ្វើឲ្យត្រង់ឡើងវិញបានហើយរបស់ណាស់ដែលខ្វះខាតនោះនឹងរាប់បានដែរយើបាននៅក្នុងចិត្តថាមើលយើបានធំឡើងហើយមានប្រាជ្ញាលើអស់ណានាដែលនៅក្រុងយេរូសាឡឹមមុនយើងទៅទៀតអឺចិត្តយើងបានធ្លាប់ដឹងចំពោះប្រាជ្ញានឹងដើរជាចរានហើយយើងក៏បានផ្ចង់ចិត្តឲ្យបានស្គាល់ប្រាជ្ញាព្រមទាំងសេចក្តីជំគួននិងសេចក្តីបដិបដាក៏យល់ឃើញថាការនោះជាការអាសាឥតការដែរ ប ắt ដាមានប្រាជ្ញាច្រើននោះក៏ការទុកច្រើនហើយអ្នកណាដែលចម្រើនចំណេះនោះក៏ចម្រើនសក្តិព្រួយឡើងដែរនៅពេលយើងអានចាប់ពីចម្ពោះ1ខ១រហូតដល់ចម្ពោះ12យើងអាចបញ្ជាក់បានថាមានបញ្ញុលពិឆាជីវិតមនុស្សគឺចាប់ពីចម្ពោះ1ដល់ចម្ពោះ12មានបញ្ញុលពីរឿងរ៉ាវក្នុងជីវិតមនុស្សទាំងស្រុងការបញ្ញុលឈានដល់ការសន្និដ្ឋានមួយថាឆានជីវិតគឺជាការអាសាអត់កាដោយជិដិញចាប់ខ ճ ល់នៅទីបញ្ចប់គ្រប់យ៉ាងសុទ្ធតែអត្ថប្រយោជន៍ ក៏លុបលွលសម្រាប់ការឥតប្រយោជន៍ហើយមានតែការប្រយុទ្ធគ្នាប្រកាន់គ្នាហើយចាំបង្ខូចគ្នាប៉ុណ្ណោះនៅពេលបានយកដឹងពីអ្វីៗគ្រប់យ៉ាងទៅអស់នោះហើយគឺសត្វតាជាការអាសាឥតការទូទេដោយជិញចាប់ខ្ជិលដូច្នេះសំបីតាគ្រូប្រដៅក៏និយាយចិញ្ចៀនមុនគេថាការឥតប្រយោជន៍ទូទេទៅទេគ្រូទាំងអស់សត្វតាឥតប្រយោជន៍ទូទេអញ្ចឹងក្រុមប្អូនយើងຮູ້នៅផែននេះទេ បាទយើងមិនបានស្វាយរូបព្រះអង្គទេចា៎បាទយើងមិនបានទទួលកាសផ្ដាច់បាទនិងសក្តិសង្គ្រោះពីព្រះអង្គទេចា៎នោះយើងនន្ទិនគរថាសួរមិនបានចដាច់ខាតឆានជីវិតរបស់មនុស្សมันខុសអប័យទៅដេញចាប់ខ ճ ល់ទេអតីតក្រុមហ៊ុនខនដៃសន្សំទ្រព្យសម្បត្តិបានស្តុកស្ដំមែនតើគាត់ឈ្មោះអ្វីគឺលោកចងជូយ៉ងដែលសួរគេថាតើបានធ្វើហើយឬនៅ តើគាត់បានយកលួយទាំងអស់ទៅជាមួយទេនៅពិភពក្រៅតើគាត់បានយកលួយកាក់ទាំងអស់មាសប្រាក់ក្នុងភពរុងរឿងរបស់គាត់ទៅជាមួយទេពេលមុនគាត់ទៅគឺគាត់បានរសនៅដែលអបប្រយោជន៍សោះអស់មួយជីវិតយប់ឡើងគាត់បានបានកេងស្រួលទេគាត់ត្រូវខំប្រឹងទៅទីនេះផងទៅទីនោះផងគាត់បានខំប្រឹងខ្លាំងណាស់ដើម្បីរកលុយនិងដេញថ្លៃគម្រោងសាងសង់ផ្សេងផ្សេង សុខសងគាត់ក៏បានចែកឋានទៅគេអាននិយាយថាវ៉ាវគាត់ជាមហាសេដ្ឋីគ្រួបគ្រងសាជីវកម្មកម្ពុជានៅកូរ៉េជីវិតគាត់ច្បាស់ជាអស្ចារ្យណាស់ហើយតាមផ្ទៃរបស់អ្នកផងជីវិតគាត់មកដើរដូចនោះមែនប៉ុន្តែខ្លួនគាត់ផ្ទាល់មិនបានរសនៅដល់មានពេលគ្រប់គ្រាន់ទេគឺមិនសើបានថែរក្សាគ្រួសារសោះគឺមានសល់ត្រឹមតែរឿងដែលគួរឲ្យសោកស្ដាយប៉ុណ្ណោះលោកអ៊ីផ្ចង់ចង់ សាថ <laughs> ាបនិកក្រុមហ៊ុន Samsung ក៏ដូចគ្នាដែរជុំបញ្ចររបស់មនុស្សទាំងអស់ដែលកំពុងរស់នៅលោកីនេះសុទ្ធតែដូចគ្នាមិនម្លេះមានត្រឹមតែគាត់ពីរនាក់នេះទេដោយសារគាត់រុករកចំណោមពួកយើងយើងក៏ចេះតែនិយាយពីគាត់ញយញយតាមប្រវត្តិសាស្ត្រសម័យទំនើបនេះកាលពីមុនអធិរាជ Alexander ក៏បានទូសសម្បទសញ្ញាមួយថានៅពេលដែលគាត់ស្លាប់ទៅត្រូវដាក់ដៃគាត់ចេញមកក្រៅកណ្ដាលមឈូស គាត់ចង់មានន័យថាទួខ្ញុំខំដណ្ដាមយកបានពិភពលោកតែមូលកដាច់ក៏ដល់ពេលខ្ញុំចាក់ចាញ់ទៅខ្ញុំបានបានយកអអ្វីទៅតាមខ្លួនសោះទើបគាត់ផ្ដាំថាសូមដាក់ដៃខ្ញុំឲ្យលាតទេចេញមកក្រៅកណ្ដាលមឈូសពេលកាលមកគាត់ខំប្រឹងស្រវាលចាប់យកមិនតែគាត់បានយកដឹងថាគ្រប់តែអស់សុទ្ធតែអប្រយោជន៍តទេតទេប៉ុន្តែប្រោអម្ចាស់ឲ្យយើងដឹងថាមានមួយយ៉ាង ដែលមិនអត់ប្រយោជន៍តேទេថ្ងៃនេះសូនស្មារតីចម្លាយនោះនៅក្នុងជីវិតយើងនៅក្នុងឆាកជីវិតរបស់យើងនៅពេលយើងសម្លឹងមើលអស់អ្នកដែលបានទៅជួបនឹងព្រះអង្គម្ចាស់យើងដែលបាននៅក្នុងព្រះអារ៉ារបស់ព្រះអង្គម្ចាស់នៅក្នុងសក្តិជំនឿនេះគឺពិតជាមានក្តីសុខខ្លាំងណាស់អស់អ្នកដែលបាននៅក្នុងព្រះអារ៉ារបស់ព្រះអង្គម្ចាស់គឺជាអ្នកដែលមានក្តីសុខយ៉ាងពុះប្រកបពន់តែអស់អ្នកដែលចំណាយពេលនៅក្នុងផែននេះ ដល់ដេញតាមបំណងប្រាថ្នារបស់លោកិយនេះហើយបដ ਾਇ ខ្លួនទៅតាមជីវិតនៃលោកិយជាជាងខំប្រឹងបានស្គាល់ព្រះអម្ចាស់នៅទីបញ្ចាំពួកគេសុទ្ធតែនិយាយថាការអបប្រយោជន៍តូចតេតូចមិនមានមេត្តាអធិរេកអលិចសេនដឺទេដែលនិយាយបែបនេះនោះណាប៉ូលេអុងក៏ដោយគ្នាដែរមុនពេលគាត់ស្លាប់គាត់បាននិយាយថា ព្រះយេស៊ូវមើលទៅដូចជាបរាជ័យតែទ្រង់ជោគជ័យហើយគាត់ជាអធិរាជដ៏អស្ចារដែលគ្រប់គ្រងទូទាំងអរំប៉ុន្តែគាត់ត្រូវគេនេរទេទៅកោះមួយឈ្មោះថាសេអ៊ីនហេលីណាជុំក្រោយគាត់ក៏ស្លាប់នៅទីនោះទៅគាត់ថាព្រះយេស៊ូវមើលទៅដូចជាបរាជ័យតែទ្រង់ជោគជ័យហើយហើយខ្ញុំមើលទៅដូចជាជោគជ័យតែចុងក្រោយខ្ញុំបរាជ័យសោះខ្ញុំបើដឹងនៅក្នុងជីវិតបរាជ័យទាំងស្រុងអ្នករាល់គ្នា គមានពីកុហកសោះនៅក you know? ្ន <gamma rock teorin> ុងព្រះគម្ពីរ។អ្នកណាដែលមិនបានរកឃើញប្រអំម្ចាស់គេបានរកក្នុងក្នុងជីវិតនៃការអបប្រយោជន៍ទូទេព្រះគម្ពីរនិយាយថាពេលវេលាដែលបានចំណាយនោះគឺសុទ្ធតែអបប្រយោជន៍ទូទេក៏ជាអសារឥតការផងយើងចាប់ខ្ជិលមិនបានទេក្នុងពេលដែលមនុស្សកំពុងខំប្រឹងដេញតាមសរសាចាប់ខ្ជិលតែចាប់មិនចេះបាននោះភាពវៃខ្មែររបស់គេ ក៏ប្រាជីរุกាយចាស់ជូរៀទៅហើយរุกាយដែលចាស់ជូរៀនោះផ្លាស់ប្រែតែជារุกាយដែលត្រូវចាក់ចៀចពីលោកីនេះតែម្ដងពេលវាលីក៏ឡងទៅមួយរំពេចសោះប៉ុន្តែចំពោះកូនកូននៃស៊ីយ៉ូនដែលបានរកឃើញហើយបានជួបប្រអំមកចាស់ហើយយើងមិនមែនជាអ្នករស់នៅជាអប្រយោជន៍ទៀតឡើយសាសនាចម្ពោះ12សាសនាចម្ពោះ12ខ11 ពីរបងមនុស្សមានប្រាជ្ញាធៀបដូចជាជំនួញហើយពីរបស់ពួកអ្នកដែលប្រ მო កត់ទុពប្រាជ្ញានោះក៏ដូចជាដៃគោលបោះផ្ជွំជាប្រាជ្ញាដែលមកពីអ្នកកងវិលតែមួយមួយទៀតកូនអើយជួយទទួលដបមានចំត្បុតកាត់តែធ្វើសិភើជាច្រើននោះមិនចេះអស់មិនចេះហាយឡាយហើយការដែលរៀនជាច្រើននោះរមែងនាំឲ្យអាប់សុកដល់ឫសសាច់ស្េចក្ដីនេះចប់តែប៉ុណ្ណេះតើអស់បានសម្ដែងទុកហើយដូច្នេះជួក៏ខ្លាចដល់ព្រះហើយយ៉ាងម៉េចហើយកាន់តាមប្រញ្ញត្តិត្រុងចំ តបិតប៉ុណេះឯងជាកិច្ចតើមូលដែលមនុស្សត្រូវធ្វើនេះហើយជាការសន្និដ្ឋានចុងក្រោយរបស់សាឡូមូនដែលជាមនុស្សមានប្រាជ្ញាបំផុតលើគេតែនៅខាងកាននិងខាងលិចបន្ទាប់ពីបាមានបបិសោតក្នុងរឿងគ្រົບយ៉ាងទាំងអស់សេចក្តីនេះចប់តែប៉ុណ្េះតែអស់បានស umn ိုင်းទុកហើយដូច្នេះចូលក៏ខ្លាចដោយព្រះហើយកាន់តាមបញ្ញត្តិត្រង់ចុះតបិតប៉ុណេះឯងជាកិច្ចតើមូលដែលមនុស្សត្រូវធ្វើទៅព្រះពរព្រះ ជំនុំណោមគ្រប់ការទៅអស់មុខដើម្បីជំនុំជំនឿព្រមទាំងអ្វីៗដែលលក្ខកំបាំងផងទូល្អឬអាក្រក់ក្តីក្រុមជំនុំគ្រូសាសនានៃសេចក្តីជំនឿរបស់យើងមានសមាជិកខ្លះបានឆាប់ទៅជួបនឹងព្រះអង្គម្ចាស់ហើយបានរួចពីផែនដីជាទីក្រុងពំញាក់ហើយបានទៅឲ្យព្រះអារ៉ារបស់ព្រះអង្គម្ចាស់ពិតជាគួរឲ្យសប្បាយចិត្តខ្លាំងណាស់ប៉ុន្តែមនុស្សលោកគេនេះគ្មានសង្ឃឹមពីការរស់ឡើងវិញ ឬសេចក្តីសន្យានៃការផ្ដាច់បាសេចក្តីសន្យានៃជីវិតអស់កលឬសេចក្តីសន្យានៃសេចក្តីសង្គ្រោះឬសេចក្តីសន្យានៃនគរឋានសួស្ដនោះពិភពក្រៅដែលគេត្រូវទៅនិងសោកសង្រេងហើយតាមពិភពដែលយើងត្រូវទៅទៅយ៉ាងណាវិញគឺរងម្រឹងហើយចាញ់ចាំងគ្មានសេចក្តីស្លាប់ឬសេចក្តីសោកសង្រេងគ្មានសេចក្តីយំទួញឬសេចក្តីទុក្ខលំបាកណាទៀតឡើយប្រอมមិនចេះបានសន្យាថាព្រោះដឹកនាំយើងទៅតែឯពិភព ដល់មានសេរីល្អហើយរុងរឿងដែលមានពេចដល់ជីវិតអស់កលនឹងសេចក្តីអំណរជាបរិបូរណ៍ហូហៀឡាងជារៀងរាល់ថ្ងៃនៅជុំវិញយើងនៅតែមានគ្រួសាររបស់យើងដែលមិនទាន់ស្គាល់ប្រអំម្ចាស់ព្រមទាំងមិត្តភ័ក្ដិអ្នកជិតខាងហើយនៅអ្នកស្គាល់គ្នាដែលគ្មានសេចក្តីចម្រឺដល់ប្រអំម្ចាស់នៅឡើយបើយើងជួបពួកគេនៅថ្ងៃចំណោមជំនឿបើយើងមិនបានផ្សព្វផ្សាយដល់គេទេនោះពួកគេនៅសេចក្តីបន្ទោះយើងថា ហ no no so ើយអ្វីបានជាអ្នកលះពិភពដ៏ស្អុរស្អាតដ៏ម្លឹងនឹងខ្ញុំអីអញ្ចឹងមិនក៏អ្នកมันប្រាប់ដល់ខ្ញុំស្អុរអញ្ចឹងនៅរាល់គ្នាឆាកជីវិតរបស់យើងគឺពិតជាໄຂពេញណាវាធៀបដូចជាទឹកសន្សំដ៏ជាប់នៅចុងស្មៅទោះមានរីករោបថាឆាកជីវិតដូចជាទឹកសន្សំនៅលើស្មៅពេលប្រអតិតរះឡើងទឹកសន្សំនោះក៏បានសូនទៅភ្លាមគឺໄຂណា ព right here, so ួយបលីដែលរចនាទុកសំណុំបែបបត់នឹងទំនរំរបស់វត្តមានបែបនោះគឺពិតជា clay ពេជ្រណាបរិអត្តរះឡាងគ្រប់យ៉ាងក៏បាត់ភ្លាមឆាកជីវិតគឺ clay ពេជ្រណាដូច្នេះយើងជិតតែរៀបរាប់ថាឆាកជីវិតដូចជាទឹកសន្សំនៅលើសមុទ្រដែលយើងចាំម្ដងទៀតថាតាយើងនៅចិត្តនគរថាសុជាណាឲ្យតាឆាកជីវិតរបស់យើងคลីយ៉ាងណា សូមយើងប្រារព្ធគ្រប់ថ្ងៃនិងគ្រប់ម៉ោងរស់នៅផែនដីនេះពីមួយពេលទៅមួយពេលក្នុងជីវិតដែលមានចំណាយនិងប្រអស់ម្ចាស់ដោយសាងទំនាក់ទំនងជាមួយនឹងប្រអស់ម្ចាស់ឲ្យពេញដែរប្រគុណឲ្យឲ្យស្រស់ស្អាតគ្រប់គ្រប់គ្នាចា៎ដូច្នេះជើងក៏បានកំណត់ពីចំនួនថ្ងៃនោះតាមធម្មតាមនុស្សរស់នៅក្រៅអាណាចក្រអាណាព្យាបាលរបស់អពុម្ពម្ដាយប្រហែលជាអស់20ឆ្នាំ គេបរិប្រភពអាហារដែលឧបុមដាក់ផ្ដាល់ឲ្យស្លៀកពះដោយសារពួកគាត់ផ្គត់ផ្គងហើយជូរៀនសាលាដែលពួកគាត់ជួលឲ្យទៅពីព្រឹកទៅពេលនោះយើងមិនតាន់ធំឡើងជាបកគោដែលមានលັດតិភាពនៅឡើយនៅក្នុងសង្គមកូរ៉េមនុស្សណាដែលមានអាយុជិត20ឆ្នាំនោះគេទទួលស្គាល់ថាជាមនុស្សធំហើយនៅពេលសម្លឹងមើលថាមនុស្សម្នាក់ អាចសម្រាប់កិច្ចការខ្លួនដែលស័កសមជាមនុស្សចាប់ពីអាយុ20ឆ្នាំយល់លើតនុដដើកាងចំពោះ90ខ9តើកម្លាំងអាយុរបស់យើងជាមជ្ឈមបានត្រឹមប្រហែលឆ្នាំគឺបានត្រឹម70ឆ្នាំហើយថាបើមានកម្លាំងច្រើននោះបានដល់80ឆ្នាំប៉ុណ្ណោះបើ70ឆ្នាំជាស្តង់ដានោះចាប់ពី20ឆ្នាំដល់70ឆ្នាំគឺប្រហែលជា50ឆ្នាំមើលតើដូចជាវែងប៉ុន្តែនៅពេលគាត់លេជាថ្ងៃទៅ គឺប្រហែល18250ថ្ងៃសោះ50ឆ្នាំមើលទៅអាចារ្យមែនប៉ុន្តែគាត់ជាថ្ងៃមនុស្សរស់នៅបានត្រឹមតែ18250ថ្ងៃប៉ុណ្ណោះបើយើងតតួលដំណើរល្អនៅវ័យ30ឆ្នាំទំរំរំដល់អាយុ70ឆ្នាំនោះយើងត្រូវការពេល40ឆ្នាំទេបើគាត់ជាថ្ងៃគឺត្រឹមតែ14600ថ្ងៃប៉ុណ្ណោះជាប់បានស្គាល់ប្រអอมម្ចាស់នៅវ័យ40ឆ្នាំវិញនោះ គឺនៅតែមានវ័យសំឡេងនៅឡើយទំរំរំដងអាយុ70ឆ្នាំនោះយើមានពេលប្រហែលជា15950ថ្ងៃប៉ុណ្ណោះសម្រាប់សន្តានាជាមួយប្រອំម្ចាស់អតិថានតរុងហ ாய் ផ្សព្វផ្សាយដំណើរល្អមិនមែនថាយើមានពេលវេលាពេញបអស់របោទេចុះបើបានទទួលសក្តីពិននៅវ័យ50ឆ្នាំវិញ នោះមានតែ7300ថ្ងៃប៉ុណ្ណោះមិនថាយើងនៅសម្រាប់ប្រអ옴ម្ចាស់សម្រាប់ការផ្ដាច់បាបឬនគរឋានសួគ៌ឬយ៉ាងណាទេគឺយើងមានតែប៉ុណ្្នឹងជាចំនួនថ្ងៃដែលយើងអាចរសនៅដល់ស្គប់ពីប្រអ옴ម្ចាស់បានបើយើងកំពុងបំពេញកិច្ចការដើម្បីទទួលព្រះពរនៅឋានសួគ៌គឺពេលវាលនៃឱកាសមានសម្រាប់យើងតែប៉ុណ្្នឹងទេតែក្នុងនោះយើងបានបាត់បំងពេលវាលមួយភី3ទៅលើការគៀងទៅហើយយើងបានបាត់បំងពេលវាល លើកាគេងបើមើលទូរទស្សន៍មួយម៉ោងពីរម៉ោងទៀតដੈសារមើលទូរទស្សន៍ក៏យើងបាត់បង់ពេលវេលាច្រើនដែរហើយនៅពេលធ្វើការទៀនបាត់បង់ពេលវេលាប្រហែល២ពី៣ទៀតពេលវេលាដែលយើងអាចប្រើសម្រាប់ដំណឹងល្អគឺពិតជាខ្លីខ្លាំងណាស់អ្នកនរគ្នាឥឡូវឥឡូវចុះបើយើងទទួលសេចក្តីប៉ិននៅវ័យ60ឆ្នាំវិញ ពេលវេលាដែលយើងអាចមានដំណាក់ដំណងខាវវិញ្ញិននឹងប្រអំមកចាស់ដោយព្រឹកគុននោះមានតែ3650ថ្ងៃទេយើងមិនមែនមានពេលវេលាច្រើនទេនៅក្នុងគ្នាមិនមានរួចច្រើនណាស់នៅក្នុងយើងគឺនៅតាមម្ដងថានៅក្នុងបញ្ចប់នៃឆាកជីវិតរបស់គេនៅមានពេលវេលាចំនួនជ្រះឡើយអាគេនៅតាមម្ដងទៀតថា មានឋានរੂអកលនៅនគរឋាសូដអកលសោះព្រះយេស៊ូវក៏ក្នុងពាក្យព្រះបន្ទូលពីអ្នកមាននឹងឡាសាពេលនៅរੂអកលអ្នកមាននោះបានទូសុំថាសូមអឡាសាដែលបានទើបនគរឋាស៊ុននោះឲ្យបានរស់ឡើងវិញຈັດឲគាត់ទៅឲ្យផ្ទះឪពុករបស់ទូបង្គុំផងបើឡាសាបានទៅដាស់ទឿនដល់បងប្អូនរបស់ទូបង្គុំនោះពួកគឺនឹងជឿ អពើដែលគាត់បានប្រាប់មិនខានតាប្រោមម្ចាស់បានឆ្លើយថាមួយវិញគឺមានពួកហោរាដែលខ្ញុំបានຈັດឲ្យទៅហើយប៉ុន្តែបើគេមិនព្រមស្ដាប់តាមពួកហោរាទេនោះទៅប่មានអ្នកណារូបីស្លាប់ឡើងវិញក៏ដោយគង់តែគេមិនព្រមជាដែរនៅរាល់គ្នាដោយជាប្រោមម្ចាស់បង្រៀនយើងឲ្យស្គាល់ក្នុងសាសដាថាគ្រប់ការត្អោះសុទ្ធតែឥតប្រយោជន៍ទៅទេ ជាអាសាឥតការផងពាក្យទាំងពីរនេះគឺជាការរៀបរួមយ៉ាងជាក់លាក់បំផនពីគ្រប់ការទទួលនៅផ្នែកនេះអញ្ចឹងដើម្បីកំឲ្យជីវិតរបស់យើងទៅជាការអបប្រយោជន៍តទេឬជាអាសាឥតការនោះយើងត្រូវតែយកចិត្តទុកដាក់លើព្រះបន្ទូលនៅក្នុងសាសដាចំពូ12ខ13កុំខខានធ្វើដូចម្នេញទៅយើងអាចហៅបានថាកិច្ចការដ៏មានតម្លៃបំផនព្រះគម្ពីរបង្រៀនយើងថា ដោយសារយើងរស់នៅក្នុងពេលវេលាខ្លីពេលនេះជីវិតតែមានក្តីសុខបំផន់គឺជាការដែលកល់ខ្លាចដល់ព្រះកាន់តាមបញ្ញត្តិរបស់ព្រះនៅតាមសេចក្តីបូរារបស់ព្រះឲ្យបានគ្រប់ជំពូកជំពូកជីវិតរបស់យើងនៅផែននេះមិនមែនជាអ្វីគ្រប់យ៉ាងទេពេលព្រមមានចាញ់ទុកថាជីវិតនៅផែននេះគ្រាន់តែជាស្រមោលហើយជាកម្រូរ ពន្តែជីវិតនៅស្រុកកំណត់នៃឋានសូវិញនោះเติบនៅអកកជានិចយ៉ាងពុប្រកណ្ណយើងត្រូវតែរស់នៅដើម្បីជីវិតអកកនៅជុំវិញយើងនៅតែមានអ្នកចិត្តខាងដែលគូអកអនាគតបាត់មិនទាន់បានមកដល់ព្រះដោយសារតែគ្មានការយល់ដឹងម្យ៉ាងទៀតយើងមានគ្រោះសាផ្សេងទៀតនៅអ្នកចិត្តខាងទៀតដែលមិនទាន់ឈោះមកមុនក្នុងចំនួននៅឡើយខ្ញុំសង្ឃឹមថានៅរាល់គ្នាអ្នកដឹកនាំប្រលឹងតែអកនៅជុំវិញយើង អំបកឯព្រះអរការព្រះអម្ចាស់តាមបេះអណៈរាល់គ្នាបានសង្គ្រោះទៅនគរឋានសួគ៌ព្រមទាំងរិច្រិយានឹងជីវិតអអស់កលនិងព្រះពរនៃឋានសួគ៌គ្រប់ៗគ្នាខ្ញុំសូមបញ្ចាំការទេបាយនេះត្រឹមតែប៉ុណ្ណេះអរគុណច្រើន